ជាសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ New Channel តើអ្នកដែលបានចាក់វ៉ាក់សាំង Sinovac និង Sinopharm រួចប៉ុន្មានខែទៅអាចចាក់វ៉ាក់សាំងអាស្រ័យសេនីការដុសទី3ឬដុសជំនួយបានរាជធានីភ្នំពេញលោកជុំទៀវវិជ្ជបណ្ឌិតអតីតវណ្ឌិនរដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង Covid-19 ក៏បានឲ្យដឹងថា គ <mí> ឺរອບចាប់តាំងពីថ្ងៃដំបូងនៃការចាក់វ៉ាក់សាំងដូសទី1ត្រូវមានចន្លោះពី6ខែទៅ8ខែទើបអាចចាក់វ៉ាក់សាំងដូសជំរុញឬដូសទី3បានតាមបីការពីនៅហានិភ័យណាមួយដែលបានកើតឡើងជាយថាហេតុបើតាមក្រមបច្ចេកទេសដែលបានរៀបចំឡើងដោយក្រសួងសុខាភិបាលបានបង្ហាញថាវ៉ាក់សាំងអាស្រាសេនីកាត្រូវចាក់ជាដូសជំរុញឬដូសទី3 គ si si ឺសម្រាប់អ្នកដែលបានចាក់វ៉ាក់សាំង Sinovac និង Sinova បន្ទាប់ពីការបញ្ហាញនៅលទ្ធផលមានប្រសិទ្ធភាពឆ្លោយតបបានថែមទៀតដើម្បីរុញច្រានឲ្យអង់តិកតកាន់តែមានកម្រិតខ្ពស់លោកជុំទៀវវិជ្ជបណ្ឌិតបានបន្តឲ្យដឹងថាតាមនីតិវិធីគឺចន្លោះពី6ខែទៅ8ខែដែលអាចប្រើប្រាស់នៅដូសជំនួយឬដូសទី3នេះបាន បើយើងគិតការចាក់សម្រាប់មន្ត្រីរាជការស៊ីវិលក៏ដូចជាគ្រូបង្រៀនក៏ដូចជាក្រុមគ្រូពេទ្យគឺបានចាក់តាំងពីថ្ងៃទី10ខែកុម្ភៈមកម្លេះដូច្នេះបើគិតតាំងពីខែកុម្ភៈរហូតមកដល់បច្ចុប្បន្ននេះគឺអាចទៅដល់នៅដូសទី3ឬដូសជំរុញនេះដើម្បីឲ្យសារីរៀងកាន់តែមានភាពរងមាំថែមទៀតសម្រាប់ឆ្លើយតបទៅនឹងការវិយលុករបស់ COVID-19 ប្រភេទបំលែងខ្លួនថ្មី Delta លោកជំទាវវិជ្ជាបណ្ឌិតក៏បានបញ្ជាក់ដែរថាសម្រាប់អ្នកដែលបានចាក់វ៉ាក់សាំងអាស្រាសេនីកាដូសទី1ទី2គឺមិនមានភាពចាំបាច់អ្វីដែលត្រូវរស់រានចាក់ដូសជំរុញដូសទី3នោះទេខណៈទៅតែបញ្ចប់ការចាក់ដូសទី2ក្នុងរយៈពេល2ខែទៅ3ខែនេះទេលោកជំទាវវិជ្ជាបណ្ឌិតបានថ្លែងយ៉ាងដូចនេះថាយើងចង់ចាក់វ៉ាក់សាំងហើយក៏ប៉ុន្តែយើងត្រូវតែគោរពទៅតាមក្រិត្យក្រមបច្ចេកទេសនៃវ៉ាក់សាំងដោយគ្នា ព្រោះយើងត្រូវគិតថាវ័សាំងនេះវាគឺជាប្រភេទមេរោគដែលគេយកទៅរងាប់កាត់បន្ថយបន្សំវាកុំឲ្យវាចូលទៅក្នុងខ្លួនយើងធ្វើទុកអញ្ចឹងវាមិនមែនជារបស់មួយដែលចេះតែនឹកឃើញចង់ចាក់ចុះនោះទេអញ្ចឹងសូមឲ្យមានការប្រយ័ត្នប្រយែងខ្ពស់មែនតែនហើយជាពិសេសយើងត្រូវតែមានភាពច្បាស់លាស់នៅពេលដែលយើងចាក់វ័សាំងដោះជំនួយនេះ គឺយើងត្រូវដឹងឲ្យច្បាស់នៅពេលដែលបានចាក់ដូសទី1ដូសទី2ជាវ៉ាក់សាំងប្រភេទអីហើយរយៈពេលរបស់យើងវាត្រឹមណាប៉ុន្តែប្រសិនបើនៅក្នុងបប្រតិបត្តិវារីកូវីត19រយៈបាត់ខ្លាំងហើយយើងស្ថិតនៅក្នុងកុំលៀតចិត្ត6ខែក៏អាចចាក់បានដែរចំពោះអ្នកដែលប្រឈមខ្លាំងនៅតាមបណ្ដាលព្រំដែនក៏ប៉ុន្តែប្រសិនបើស្ទើរខ្លាំងពេកនៃកុំលៀតរយៈពេលចាក់ក៏មិនអាចចាក់បានដែរ ដូចនេះសូមឲ្យបងប្អូនយើងទាំងអស់គ្នាត្រូវតែមានភាពច្បាស់លាស់នៅក្នុងរយៈពេលនៃការចាក់ដុសទី1និងដុសទី3ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ